listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp sai vệt chiu a zì sợi. Nǐ chi càm bì tiệp sai rụp bát vệt chiu a zì sợi chia phía sa khải. Vệt chiu a zì sợi sôm pha cùng lục nè niêng thành ó. Pi rát thiên nhi Washington, nay sa harat Amrit. Chân niêng khiêm tiệp sợi a vi sôm chung rêu su an lục nè niêng nè snap chi tinh mệt rầy. Niêng khiêm sôm chun càm bì tiệp sai sâm rập yup ngày chăn pram cát. Khai chết nằm mồm mì cho sạc, bột sạc rai bì bòn pram rồi hà sập rầm bấy. Đã trở nên thân ngay tì bì thay mịt thổ nà cử sạc rai bì bòn ở buồn. Chà chìa đồng bông ní xô mạnh chư nhỏ lụt nền nếng sạp bò ra miên bà chạm thang ngày. Tô lê ca bìa bòm đàn khám ai bần đánh trả tờ thay bìu rùm lốp khăn ông đây Campuchia. រដ្ឋនៅឃុំតាជេខេត្តកំពង់ឆ្នាំងមានតំណតដីប្រមាណលុតគ្រឿងចាក់ក្រុមហ៊ុនខេឌីស៊ីរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតចាជាបន្តទៅទីនេះខ្ញុំទេពសរវីសូមជូនព័ត៌មានពិស្ដាកងវរៈសនាតូចប៉ូលីសការពារព្រំដែនប្រាំបួនរយដប់មួយបានធ្វើកិច្ចអន្តរាគមន៍ភ្លាមៗបណ្ដេញឲ្យភាគីថៃ ដកត្រាក់ទ័រភ្ជួរដីចំនួន6គ្រឿងចូលទៅក្នុងទឹកដីរបស់ខ្លួនវិញត្រាក់ទ័រទាំង6គ្រឿងនោះត្រូវបានពលរដ្ឋថៃបើកចូលមករំលោភបំពានលើទឹកដីកម្ពុជាហើយបានធ្វើសកម្មភាពភ្ជួរដីស្រែនៅក្បែរបង្គោលព្រំដែនលេខ41ស្ថិតនៅភូមិសាស្រ្តឃុំអូបៃជន់ស្រុកអូជ្រឹកខេត្តបន្ទាយមានជ័យចាលោកស៊ុនសុផាមនីមានសេចក្តីរាយការណ៍ អញ្ញាធិការខេត្តបន្ទាយមានជ័យបានទប់ស្កាត់សកម្មភាពភ្ជួរដីស្រែនៅក្បែរបង្គោលលាក់ព្រំដែនខ្មែរថៃលេខ41ក្នុងភូមិសាស្រ្តឃុំអូបៃជន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យអភិបាលខេត្តបន្ទាយមានជ័យលោកកូសុំសរឿតបញ្ជាក់នៅថ្ងៃទី2ខែមិថុនាថាវិធានការនេះបានធ្វើឡើងដោយយោងលើលិខិតរបស់ក្រសួងមហាផ្ទៃប្រទេសកម្ពុជាដែលបានសម្រេចហាមឃាត់មិនអោយភាគីណាមួយធ្វើសកម្មភាពប៉ះពាល់ នៅលើដីថិតក្បែរបង្គោលលាក់ព្រំដែនលេខ41នោះឡើយពលមានឯកសារពីក្រសួងហត្ថលេខិតដែលនាំយើងមិនអនុញ្ញាតឲ្យកាត់ធ្វើទេហើយវាក៏បានជួនដំណឹងទៅអង្គភាពថៃដែលចូលពីមុខយើងកាលមកគេថាថាមានការសម្រេចពីក្រសួងហត្ថលេខិតរបស់ហើយមកគេក៏ទុំដកចិត្តដែរគេប្រឹងតវ៉ាទៅថាបើគេតវ៉ាគេតវ៉ាហើយថាបើគេថាកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2014ត្រាក់ទ័ររបស់ពលរដ្ឋថៃទាំង6គ្រឿងបានលបចូលមកធ្វើសកម្មភាពជួរដីនៅក្នុ
ដោយសំអាងថាដីទំហំជាង២០០អិកតានោះពលរដ្ឋថៃធ្លាប់បានចូលកាន់កាប់ធ្វើស្រែនិរយៈពេលកន្លងមកអភិបាលខេត្តបន្ទាយមានជ័យលោកកូសុំសរឿតសង្កត់ធ្ងន់ថាអាជ្ញាធរថ្នាក់ក្រោមជាតិពុំមានសិទ្ធិនៅក្នុងការធ្វើសេចក្តីសម្រេចលើករណីដីធ្លីនៅក្បែរបង្គោលលាក់ព្រំដែនលេខ៤៣នោះទេប៉ុន្តែអាជ្ញាធរមានកាតព្វកិច្ចក្នុងការការពារមេបញ្ជាការវរៈសេនាតូចការពារព្រំដែនប្រាំបួនដប់មួយលោកសូចន្ទរីបញ្ជាក់ថាកាលពីថ
chẳng tập lại ở dưỡng tục sát không ai còn chú bật tỏ tiền chẳng rộng chạm cả nó phải khói Khánh rí dạp bê cho chẳng chẳng nằm cơ lo mộng này bởi chí bộ rõ thái thuộc bàn căn cạp bằng cò bằng cạn phòl sâu nơi lực tế đầy tùm hôm chiêng bì rồi ạch ta các bài bằng cô lạ bụng đàn khám ai thay lấy xài sập bầy nốt còn tay rõ thái bị ba Campuchia chặt tục tha đầy nơi chùm nội nốt thật nực nông bộ rõ nạp hiếp tực đầy Campuchia lục qua cầm hồng tê xa rõp mặt trầy nâng chìa bộ thiên cả nạ cam bà ca chùm rõ bụng đàn Campuchia thuộc bàn bình chìa ai vật chú ở xì rầy đăng tha bằng cô lạ lấy xài sập bầy nâng đầy đài bộ rõ thái tiêm tiền nốt cư phía kỳ tiàng phí Campuchia thái bàn ai cập hiệp khả nê chìa plâu ca rủ thời chùm này đầy tùm hôm chiêng bì rồi mập hay bà mùi ạch tá đài bộ rõ thái thuộc bàn cứ thật nó khôn bộ rõ nạp hiệp tức đây Campuchia. Lúc qua cầm phóng xong cấp bình chạy thà tành hà bồm đán nó trong bằng cô lạ lệ xa sập bầy nó cứ phiệp kỳ cả nạ cầm mạc ca bồm đán trong rõ Campuchia thái bán ai cập hiệp khả nê rụi rõ hỏi bùm miền tành hà vấy đàn nào xa sau nó lại. Xuân xuất phòng mà ní vật chú ạ xí xa đây bị khai bạc đồng bọn
ចៅអូឡូននាងអ្នកស្ដាប់ជាទីមេត្រីនៅឯខេត្តកំពង់ឆ្នាំងឯនោះវិញប្រជាពលរដ្ឋប្រមាណ60នាក់មកពីភូមិចំនួន4នៃឃុំតាជេះស្រុកកំពង់ត្រឡាចបាននាំគ្នាឡោមព័ទ្ធគ្រឿងចាក់ពីគ្រឿងរបស់ក្រុមហ៊ុន KDC ដែលកំពុងមានតំណែងនោះចៅលោកជិនជាថាមានសេចក្តីរីកា KDC របស់អ្នកស្រីជាខេងបន្ទាប់ពីសកម្មភាពឈូសឆាយផ្ទះសំបែងនិងចាប់មនុស្សដាក់គុកជាបន្តបន្ទាប់នៅអំឡុងឆ្នាំ2007មកដល់បច្ចុប្បន្នមានប្រជាពលរដ្ឋចំនួន53គ្រួសារទៀតដែលអះអាងថាខ្លួនគឺជាជនរងគ្រោះក្នុងរឿងដីធ្លីជាមួយក្រុមហ៊ុននិងកំពុងប្តឹងទាមទារដីទំហំជាង100ហិកតាតំណាងអ្នកភូមិឡពីងលោករីសេម៉ាមានប្រសាសន៍ថាសកម្មភាពដាក់គ្រឿងចាក់មកឈូសឆាយព្រំដីរបស់ក្រុមហ៊ុននេះពេលនេះគឺធ្វើឡើងទាំងបំពាន
ក្រុមហ៊ុនព្រមដកគ្រឿងចាក់ចាញ់ឬមានដំណោះស្រាយអ្វីមួយយកដីខ្ញុំលោកខ្លួនឯងទៅលើកខ្ញុំចូលទៅដុតដីផងក៏មិនដឹងពូពូខ្ញុំវាឈឺចាប់ណាពលរដ្ឋលោកណាក៏អត់បានដែរផ្លូវច្បាប់បងឃើញហើយថាយើងប្តឹងចូលក្នុងប្រព័ន្ធតុលាការវាមាន 53 ដំបីធ្វើរបងហុំពាត់ដីរបស់ក្រុមហ៊ុននេះគឺមានលិខិតអនុញ្ញាតចេញពីលោកអភិបាលខេត្តកំពង់ឆ្នាំងប៉ុន្តែលោកបដិសេធមិនបង្ហាញលិខិតនោះដល់មន្ត្រីសិទ្ធិមនុស្សនិងអ្នកសារព័ត៌មានឡើយខិតអនុញ្ញាតគេធ្វើតាមបលាយតាមលើទំនប់ដែលយើងមានស្រាប់លើបលាយដែលមានស្រាប់ពាក់ព័ន្ធដល់ជាពលរដ្ឋយើងមកឃើញជាក់ស្ដែងអញ្ចឹងណាខ្ញុំឈប់ដំណឹងទៅចាំមើលដំណោះស្រាយមកឲ្យយើងចាំស្ដាប់បទជាពីលើអានេះខ្ញុំ
លោកថៃហ៊ីបដិសេធមិនធ្វើអត្ថាធិប្បាយអ្វីឡើយដោយលោកប្រាប់ថាកំពុងជាប់រវល់ចំណែកអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរចន្ទឌឿនទាមទារឲ្យវិទ្យុអាស៊ីសេរីធ្វើលិខិតស្នើសុំចូលសាលាខេត្តមុននឹងធ្វើការសម្ភាសន៍ប៉ុន្តែលិខិតនៃវិទ្យុអាស៊ីសេរីបានដាក់ចូលតាំងពីថ្ងៃទី21ខែមេសាឆ្នាំ2019មកដល់ពេលនេះមិនទាន់មានការឆ្លើយតបនោះទេ នៅក្នុងលិខិតជូនដំណឹងរបស់មន្ត្រីរៀបចំដែនដីនគរូបនីយកម្មសំណង់និងសូរិយោដីខេត្តកំពង់ឆ្នាំងដែលវត្ថុអាស៊ីសេរីទទួលបានបង្ហាញថាអ្នកភូមិរ៉ពីងបង្កក់និងភូមិសំរោងនៃឃុំតាជេចំនួន40គ្រួសារដែលបានដាក់ពាក្យមិនដឹងឲ្យខាងមន្ត្រីជួយដោះស្រាយថ្មីនោះខាងមន្ត្រីពុំមានលទ្ធភាពដោះស្រាយនោះទេដោយសារតែទីតាំងដែលប្រជាពលរដ្ឋប្តឹងទាមទារនោះគឺស្ថិតនៅក្នុងដីរបស់ក្រុមហ៊ុន នៅក្នុងលិខិតចុះហត្ថលេខាដោយប្រធានមន្ត្រីលោកកៅសឿងសោភ័ណនេះបញ្ជាក់ថាប្រជាពលរដ្ឋអាចប្តឹងករណីនេះទៅតុលាការបានប្រធានកម្មវិធីនិងធនធានធម្មជាតិនៃសមាគមអាតហុកលោកឡាតគីមានប្រសាសន៍ថាក្រុមហ៊ុន KDC គឺជាក្រុមហ៊ុនដែលមានឥទ្ធិពលនិងតែងតែឆក់ឱកាសរំលោភបំពានលើប្រជាពលរដ្ឋនៅគ្រាដាលអាជ្ញាធរ
ហាក់មានភាពលំអៀងទៅរកភាគីក្រុមហ៊ុនលោកបន្តថាក្នុងករណីដែលអភិបាលខេត្តចាញ់លិខិតឬចំណែនាមួយដើម្បីអនុញ្ញាតឲ្យមានការហុំព័ទ្ធឬឈូសឆាយនៅលើដីកំពុងមានទំនាស់នោះគឺជារឿងខុសច្បាប់អញ្ញាធរដែនដីមានសមត្ថកិច្ចនៅក្នុងទឹកដីហ្នឹងគឺមេត្តាពិចារណាហើយជាពិសេសគឺស្នើសុំឲ្យពួកគាត់ស្ដាប់នៅអនុសាសន៍តែសម្ដេចនាយករដ្ឋមន្ត្រីតែងតែលើកឡើងថា មិនអោយប្រជាពលរដ្ឋណាម្នាក់ជាប់គុកដោយសាររឿងរ៉ាវដីធ្លីក្រុមអ្នកភូមិបានផ្អាកសកម្មភាពតវ៉ារបស់ខ្លួនមកប្រមាណជា2រសៀលបន្ទាប់ពីគ្រឿងចាក់បរទៅចតទុកក្បែររោងចាំដីរបស់ក្រុមហ៊ុនក្រោយពីផ្អាកសកម្មភាពតវ៉ាក្រុមប្រជាពលរដ្ឋបានប្រមូលផ្ដុំគ្នានៅក្នុងបរិវេណផ្ទះពលរដ្ឋភូមិឡពីងនៃឃុំតាជេះម្នាក់ដើម្បីពិភាក្សារកវិធីសាស្ត្រដោះស្រាយរឿងដីធ្លីរបស់ពួកគាត់ខ្ញុំបាទចិនជ
ដោយសារតែការបាត់បង់ទឹកដីកម្ពុជាក្រោមប្រារព្ធពិធីរាប់បាត្រព្រះសង្ឃជិត 2000 ភិក្ខុទាំងពីរបានអាយកភាពព្រមព្រៀងគ្នាថាពិធីរំលឹកខួបបាត់បង់ទឹកដីកម្ពុជាក្រោមអាចធ្វើទៅបាននៅវត្តសាមគ្គីរៀងសីដោយរៀបចំពិធីបុណ្យរាប់បាត្រព្រះសង្ឃចំនួន 1949 ធ្វើមានការស្អប់ខ្ពើមប្រទេសជាខាងមួយទៅខុសជាមួយរដ្ឋធម្មនុញ្ញប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថៃសិដ្ឋាបញ្ជាក់ថាគម្រោងរៀបចំវេទិកាសាធារណៈដើម្បីបង្ហាញពីការតស៊ូមតិតាមផ្លូវច្បាប់ទាមទារទឹកដីខ្មែរកម្ពុជាក្រោមនិងសិទ្ធិពលរដ្ឋខ្មែរក្រោមត្រូវលុបចោលនិងរៀបចំតែពិធីបុណ្យរាប់បាត្រនៅពេលព្រឹកនៅក្នុងទិវាខួប 65 ដែលការបាត់បង់ទឹកដីកម្ពុជាក្រោមលោកបន្តថាខាងសមាគមខ្មែរកម្ពុជាក្រោមអាចជំនះរៀបចំវេទិកាដោយសារក្រុមទុកនោះប៉ុន្តែដោយបារម្ភថាអាញាធិបតេយ្យនឹងកំឡុងសមត្ថកិច្ចអាចយកលេសនេះប្រើអំពើហិង្សាណាមួយទៅលើពលរដ្ឋនិងព្រះសង្ឃដែលចូលរួមដូច្នេះទើបសម្រេចថាលោកគម្រងវេទិកានោះតែម្ដងពួកខ្ញុំមិនខ្លាចទេប៉ុន្តែវាសំខាន់មួយខ្មាស់គូសត្រូវរបស់យើងដែលយើងខំរំលឹកនេះថ្ងៃប្រវត្តិសាស្ត្រដែលជឿចាំ
ពីធីបនរបបាទដែលមានប្រសងនិមន្តចូលរួមមួយពាន់ប្រាំមួយរយសៃសិបប្រាំបួនអង្គធ្វើឡើងជាការរំលឹកខួបហកសិបប្រាំឆ្នាំនៃថ្ងៃដែលអាណានិគមបារាំងកាត់ទឹកដីកម្ពុជាក្រោមតែអធិបតេយ្យវៀតណាមកាន់កាប់ជាថ្ងៃកាន់ទុកសម្រាប់ប្រទេសជាតិ មួយវិញទៀតជាការរំលឹកគុណដល់បុព្វបុរសខ្មែរស្នេហាជាតិដែលបានចែកឋាននៅក្នុងពិធីបុណ្យរំលឹកខួបបាត់បង់ទឹកដីកម្ពុជាក្រោមនោះក៏នឹងមានព្រះវត្តមានព្រះរាជដំណាងព្រះមហាក្សត្រសម្តេចព្រះបរមនាថនរោត្តមសីហមុនីគឺសម្តេចស៊ីសុវត្ថិពង្សនារីមុនីពុំយើងចូលជាព្រះអធិបតីផងដែរ ចៅអលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅឯខេត្តព្រៃវែងអនុវិញក្រុមអាជីវករផ្សារព្រៃវែងប្រមាណជាង100នាក់នៅព្រឹកថ្ងៃទី2មិថុនាបានលើកគ្នាហែកក្បួនទៅកាន់សាលាខេត្តបន្តទៀមទីឲ្យម្ចាស់ផ្សារដោះស្រាយលក្ខខណ្ឌសំណងគ្រាដែលមានអគ្គិភ័យក្នុងផ្សារចំនួន3ចំណុចការទៀមទីនេះគឺជាលើកទី3ហើយដែលក្រុមអាជីវករស្វែងរកកិច្ចអន្តរាគមន៍ពីសាលាខេត្តបន្ទាប់ពីពួកគេចរចាជាមួយក្រុមហ៊ុនគ្មានដំណោះស្រាយ ក្រៅពីការតវ៉ារបស់ក្រុមអាជីវករនៅថ្ងៃដដែលអភិបាលរងខេត្តបានបើកកិច្ចប្រជុំរោគដំណោះស្រាយដែលមានភាគីទាំងសងខាងចូលរួមនៅសារប្រជុំរបស់សាលាខេត្តចាសសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មាននេះពឹកស្ដារនៅក្នុងការផ្សាយនៅព្រឹកស្អែកចាសអរលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលជម្រាបជូនដោយនាងខ្ញុំទេពសរាវីសូមលោកអ្នកនាងរងចាំស្ដាប់ពីទីការអ្នកស្ដាប់វិទ្យុអេស៊ីសេរីនា
Chào
លោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីនៅយប់ថ្ងៃច័ន្ទនេះលោកនាងនឹងបានស្ដាប់វេទិកានេះស្ដាប់វិទ្យុអស៊ីសេរីក្រោមប្រធានបុណ្យផលប៉ះពាល់ពីការបងខ្សាច់ចាលោកនាងក៏អាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសនៅក្នុងនាទីយើងដោយផ្ទាល់តាមរយៈការហៅមកកាន់ទូរស័ព្ទលេខ www.rfa.org/khmae.org/ Vetika nea sdap with you Azi Serai Takshambat Momani Rat Som Svakum Jumpo Alu nea sdap Niti Vetika nea sdap with you Azi Serai Nea Khnong Ria Trai Nea Chiti Kuroop Rap An ដោយយើងបានជម្រាបជូនហើយនៅក្នុងរាត្រីនេះគឺយើងមានពិធីបដស្ដីអំពីផលប៉ះពាល់ការបូមខ្សាច់ហើយនៅក្នុងនាទីនេះយើងបើកប្រព័ន្ធទូរស័ព្ទដែរដើម្បីអនុញ្ញាតឲ្យលោកនាងបានចូលរួមក្នុងការលើកសំណួរឬក៏លោកនាងមានមតិយោបល់ចង់ចូលរួមដោយផ្ទាល់នៅក្នុងរាត្រីនេះវាគ្មិននៅក្នុងរាត្រីនេះយើងមានលោកអំសំអាតលោកគឺជាអ្នកសម្របសម្រួលបច្ចេកទេសការិយាល័យសេដ្ឋកិច្ចនៃអង្គការការពារសិទ្ធិមនុស្សអាតហុក សំទោលីកដោបាទមួយទៀតគឺលោកសេដ្ឋកិច្ចលោកជាអ្នកសម្របសម្រួលបណ្ដាញកសាងសន្តិភាពសហគមន៍ហើយខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរបាទសូមជម្រាបសួរបាទនៅក្នុងរាត្រីនេះយើងបានអញ្ជើញមន្ត្រីក្រសួងធនធានទឹកនៅតូនិយមដែរប៉ុន្តែគួរឲ្យសោកស្ដាយណាស់នៅក្នុងរាត្រីនេះមិនបានអញ្ជើញចូលរួមទេ ឯកាខខខានមិនបានចូលរួមនឹងក៏មិនបានជួនដំណឹងមកវិញថាតើមូលហេតុអីមិនបានចូលរួមនៅក្នុងកិច្ចពិភាក្សានេះហើយមែនតើយើងបានដាក់លិខិតទៅយូដែរក្នុងការអញ្ជើញចូលរួមឆ្លើយសំណួរនឹងប៉ុន្តែមកដល់ពេលនេះមិនមានការឆ្លើយតបសំបីតាមទូរស័ព្ទបាទអលុណនាងជាទីមេត្រីតេតិននឹងរឿងនេះគឺការធ្វើអាជីវកម្មក្នុងពេលបច្ចុប្បន្នរបស់វិស័យឯកជនដែលទទួលបានសិទ្ធិ ពីរដ្ឋាភិបាលត្រូវមើលឃើញថាមិនសូវដែលបានសិក្សាពីផលប៉ះពាល់ឲ្យបានល្អអន្តីជាពិសេសអាជីវកម្មទាំងនោះតែងរងការរិះគន់ថាបានចូលរួមបំផ្លិចបំផ្លាញនិងទាញយកផលប្រយោជន៍យ៉ាងកម្រលពីសម្បត្តិធម្មជាតិរបស់រដ្ឋទៅវិញជាការកត់សម្គាល់មានព្រៃឈើរ៉ែក្នុងដីត្រីសត្វព្រៃគ្រប់ប្រភេទស្ទើរតែគ្មានសេសសល់និងរហូតដល់ភ្នំតូចធំហើយនៅដំណាក់កាលចុងក្រោយនេះខ្សាច់វិញតែម្ដង អាជីវកម្មខ្សាច់បានខ្លាចជាក្តីកង្វល់មួយថ្មីទៀតនៅពេលនេះប្រជាពលរដ្ឋដែលមានផ្ទះនៅជាប់មាត់ច្រាំងទន្លេបឹងបួនិងស្ទឹងជាអាតដែលមានអាជីវកម្មខ្សាច់បានតវ៉ាជាញឹកញាប់ទាមទារឲ្យមានដំណោះស្រាយបាទនឹងគឺព្រោះតែការបូមខ្សាច់ហើយខ្ញុំសូមប៉ះសិនងាកមកវាគ្មិនទាំងពីរនៅក្នុងបន្ទប់ផ្សាយវិញម្ដងលោកអំសំអាតខ្ញុំងាកមកលោកអំសំអាតថាតើខ្សាច់នឹង មើលទៅនិយាយមុនៗនឹងសិក្សាដល់រឿងផលប៉ះពាល់យើងនិយាយពីថាតើខ្សាច់នឹងរបៀបបូមយ៉ាងម៉េចលោកតាមការសង្កេតក្នុងពេលបច្ចុប្បន្នហ្នឹងបាទនៅក្នុងពេលបច្ចុប្បន្ននេះយើងឃើញថាអាជីវកម្មនៃការបូមខ្សាច់ទោះបីជាខាងរដ្ឋាភិបាលជាពិសេសខាងក្រសួងធនធានទឹកគាត់ថាគាត់មានការឲ្យបូមទៅតាមលក្ខណៈបច្ចេកទេសក៏ដោយក៏យើងឃើញថា ការបូមទាំងអស់នេះគ្មានបានបញ្យលអំពីហេតុផលណាមួយទៅដល់ប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេដងព្រែកដងស្ទឹងដែលប្រឈមមុខក្នុងការបូមខ្សាច់ទាំងទេអញ្ចឹងយើងឃើញថាជាញឹកញយនៅមានកន្លែងខ្លះគឺប្រជាពលរដ្ឋលោកបានធ្វើការតវ៉ា បាទទៀមទារហូតដល់ធ្វើបាតកម្មបណ្ដិញអ្នកដែលបូមខ្សាច់ហ្នឹងមិនឲ្យមានការបូមដែលគាត់បារម្ភអំពីការបាក់ច្រាំងធ្វើឲ្យប៉ះពាល់ទៅដល់ដីនិងផ្ទះសម្បែងរបស់គាត់ហើយជាការពិតទោះបីជាការបាក់ហ្នឹងយើងមិន
ហើយសន្តានថាមកពីការបងខ្សាច់ឬយ៉ាងម៉េចទេប៉ុន្តែវាជាបរិវត្តកន្លែងខ្លះគាត់ថាគាត់រស់នៅរហូតមកទល់ពេលនេះតាំងពីដូនតាមកមិនដែលបាក់ទេកន្លែងគាត់ប៉ុន្តែនៅពេលដែលមានអាជីវកម្មបងខ្សាច់ដីរបស់គាត់និងផ្ទះមួយចំនួនត្រូវបានបាក់ត្រង់នេះដែលយើងគិតថា យើងមិនដឹងថាវាបាក់មូលហេតុអីប៉ុន្តែដោយសារតែវាមើលទៅវាស៊ីសង្វាក់ដែលធ្វើឲ្យប្រជាពលរដ្ឋលោកចោតប្រកាន់ថាដោយសារបញ្ហានៃការបូមខ្សាច់នេះហើយទៀតសោតការបូមខ្សាច់នាពេលបច្ចុប្បន្នយើងឃើញថាខ្ញុំទទួលស្គាល់ថាក្រសួងគេបានកំណត់ណាបូមក្នុងជម្រៅប៉ុណ្ណាហើយយកទំហំប៉ុណ្ណាប៉ុន្តែ ការត្រួតពិនិត្យទៀតសោតយើងឃើញថាមិនសូវមានការត្រួតពិនិត្យអត់បានជាក់ច្បាស់ទេថាតើការបូមនឹងវាត្រូវទីតាំងឬទេហើយវាបូមទៅតាមលក្ខណៈបច្ចេកទេសឬទេវាព្រោះភាគច្រើនដែលយើងឃើញថាកន្លែងដែលបូមតាកន្លែងដដែលវាអត់មានចលាប់អីទៅមកទេពីព្រោះខ្ញុំគិតថាបើបូមកន្លែងដដែលទោះជាយ៉ាងណាក៏ខ្សាច់ដីឬក៏ដីដីដែលហូរមកហ្នឹងក៏វាមិនអាចស្របទៅនឹងអាការបូមនឹងបានដែរ អញ្ចឹងវាតកតងនឹងលក្ខណៈនៃបច្ចេកទេសផ្ទាល់តែម្ដងហើយយើងឃើញហ្នឹងវាមិនមែនប៉ះពាល់ទី1អាការបូមមានការបារម្ភទី2បូមយកទៅលុបបឹងបួរកន្លែងខ្លះដែលជាលក្ខណៈបច្ចេកទេសយើងត្រូវតែមើលដែរថាការលុបបឹងហ្នឹងវាអាចនឹងប៉ះពាល់ទៅដល់ការរស់នៅរបស់ជីវរដ្ឋដែលទេពីព្រោះឥឡូវយើងឃើញទីក្រុងភ្នំពេញមួយចំនួនបឹងកក់ហើយបឹងមួយចំនួនទៀតដែលធ្លាប់តែបញ្ជាទឹកឥឡូវត្រូវបានបូមដាក់ ពេញហើយយើងមើលទៅលើកោះពេជ្រថ្មីថ្មីនេះក៏ស្រួងធនធានទឹកទេទុំតែនឹកឃើញហើយទុំតែពំមានហើយសុំឲ្យកាយចេញវិញអាហ្នឹងដោយសារឯកាខ្វះលក្ខណៈបច្ចេកទេសក្នុងការត្រួតពិនិត្យថាហេតុអីកាលពីបូមនោះយើងមិនទៅពិនិត្យឲ្យបានដិតដល់នៅពេលដែលបូមហើយធ្វើឲ្យប៉ះពាល់ទៅដល់ផ្លូវទឹកធ្វើឲ្យខុសលក្ខណៈបច្ចេកទេសបានយើងទៅ ពមៀនហើយថាធ្វើឲ្យបូមអាហ្នឹងអបូមចេញវិញអាហ្នឹងយើងឃើញថាផលប៉ះពាល់ក្រុមហ៊ុនក៏ខាតហើយអាការបូមដីតដាក់ហ្នឹងក៏វានៅតែមានការប៉ះពាល់ទៅដល់លក្ខណៈបច្ចេកទេសចឹងដែរបាទអរគុណខ្ញុំងាកមកលោកសេងសុខេងលោកសេងសុខេងតើការបូមខ្សាច់ហ្នឹងលោកសង្កេតឃើញថាគេយកអីទៅបូមមនុស្សបាទតាមអ្វីដែលក្រុមការងារខ្ញុំជាសញ្ញុំក៏បានធ្វើការសង្កេតឬក៏តាមដានទៅលើ សកម្មភាពបូមខ្សាច់នៅក្នុងប្រទេសកម្ពុជាហើយដែលយើងបានមើលឃើញបច្ចុប្បន្ននេះយើងឃើញចិត្តការបូមបែបឧស្សាហកម្មមានថាបែបធ្វើអាជីវកម្មធំៗយើងឃើញមានគេប្រើឧបករណ៍ពីរទីមួយគេប្រើអាសឡង់ដែលមានដៃឧបករណ៍ចាប់ដូចអេសកាចាប់ហើយទីពីរគេប្រើម៉ាស៊ីនអញ្ចឹងគេប្រើម៉ាស៊ីននេះគេមានក្បាលបូមទម្លាក់ទៅក្នុងបាតដៃគេបូមដូចជាបូមលុប បង្កក់បងលុបបង់តំពន់ឬក៏បងលុបនៅទីតាំងដតីទៀតនៅក្នុងរាជធានីភ្នំពេញនៅតាមបណ្ដាខេត្តមួយចំនួនគឺគេបូមពីចិនគេបូមគេប្រើក្បាលម៉ូទ័រធំៗបូមបាទហើយមួយទៀតគេបូមសឡង់ដែលគេដាក់នៅតាមកប៉ាល់ធំៗដឹកចែកទៅក្រៅគេប្រើពីចិនគេប្រើនៅច្រើនជាងប្រើសឡង់ធំៗស្ទូចាប់ពីក្នុងទឹកដាក់នេះដែលយើងមើលឃើញនៅក្នុងប្រទេសកម្ពុជាគឺមានពីរប្រភេទប៉ុណ្ណឹងដែលយើងមើលឃើញប្រើប្រាស់ហ្នឹង បាទជាខ្ញុំសូមស្មាតបាទដូចលោកសុខេងលើកឡើងខ្ញុំឃើញពីដើមវិញបើពីដើមគេប្រើចាប់ហ្នឹងមែនគេកាយគ្រូឬក៏ខ្សាច់ហ្នឹងគេប្រើចាប់ហ្នឹងបាទប៉ុន្តែឥឡូវគេប្រើសឡង់ធំធំយើងថាសឡង់ពូដាក់បានដល់សិង្ហរ៉ុបពាន់ម៉ែត្រគីបហើយអាហ្នឹងគឺអត់មានចាប់ទៀតទេគឺបូមជាលក្ខណៈក្បាលម៉ាស៊ីនតលាក់ចុះទៅហើយគេបូមដាក់ កប៉ាល់នឹងមកទៅវាបាត់អស់អាចាប់តាមលក្ខណៈធម្មជាតិពីមុនគ្រាន់តែចាប់ដាក់ចាប់ដាក់ណាអាហ្នឹងវាមិនសូវអីទេអាការកាយប៉ុន្តែអាបូមនេះបូមនេះគឺសយោវានឹងគឺវាបឺតចំងាយគេមានចំងាយអាចភ័យ5ម៉ែត្រអាចអីអញ្ចឹងបានអាការបូមនឹងបើសិនជាគៀកច្រាំងពេកអាចបដាល់ឲ្យបាក់ច្រាំងពីព្រោះវាមិនមែនតាមធំហុំសយោទេវាអាចទៅ25ម៉ែត្រវាអាចទៅអីច្រើនទៀតអញ្ចឹងបានថាការដែលបូមនេះត្រូវតែមើលលក្ខណៈផ្សេងទេប៉ុន្តែ
นี่กรมพนุนี่กรมพนุนะตัวจีเรื่องโยตเลนั้นปลายหมก
ណាចែកគ្នាផ្ដាច់មុខទៅអញ្ចឹងអញ្ចឹងគឺទៅជាលក្ខណៈមួយប្រណងប្រណាំងប្រជែងគ្នាក្នុងការបូមនឹងទៅទៀតហើយកាលណាបើសិនជាក្រសួងសម័យជាក្រសួងធនធានទឹកនឹងមិនបានត្រួតពិនិត្យឲ្យតាមលក្ខណៈបច្ចេកទេសឲ្យបានត្រឹមត្រូវទេអភិប្រសណៈនឹងមានច្រើនណាស់សម្រាប់ពជាពរដ្ឋដែលរស់នៅតាមដងទន្លេនឹងបាទលោកអង្គសមាមានប្រសាសន៍មិញថាសឡង់សឡង់ធំធំប៉ុន្តែលោកក៏ឃើញដឹងទេថាតើសឡង់នឹង ដែលបានសម្ដែងសម្ពោធនឹងបងប្អូនជាតិនឹងគឺស្តៀងទៅនឹងសំណួរតាម Facebook ផងដែរពីលោកគុណណាលោកគុណណាសួរថាតើវាមានផលប្រយោជន៍អីខ្លះដល់សេដ្ឋកិច្ចជាតិនិងជាប្រដ្ឋចំពោះការបូមខ្សាច់ហើយសំណួរនឹងតដែលនឹងក៏ស្តៀងទៅនឹងតាម Facebook របស់ប្រិយមិត្តដែរគឺឈ្មោះឈឿនរតនាដែលលោកសួរគឺថាតើ មានផលប្រយោជន៍ចំណេញខ្លះការបួងខ្សាច់នឹងចំណេញដល់ទីជាតិខ្ញុំសូមជូននីតិនេះជូនដល់លោកអមសំអាតមុនសូមជិញលោកអមសំអាតបាទសូមអរគុណហើយសូមអរគុណសំណួរលោករយុទ្ធហើយនិងបងប្អូនប្រិយមិត្តទាំងអស់ដែរវាសិតតែជាសំណួរល្អតាមពិតទៅយើងឃើញថារាល់ក្រុមហ៊ុនទាំងអស់បើយើងមើលទៅសិតតែមានអាជ្ញាប័ណ្ណបាទប៉ុន្តែយើងក៏មិនដឹងថាការដែលបានអាជ្ញាប័ណ្ណនេះ វាជាការមួយមានតម្លាភាពឬក៏គ្មានតម្លាភាពពីព្រោះអ្វីក៏ដោយមុននឹងទទួលបានអាជ្ញាប័ណ្ណនេះត្រូវតែមានការដេញថ្លៃជាសាធារណៈណាឲ្យពជាពលរដ្ឋឲ្យលោកបានដឹងបានឮឲ្យអំពីការដេញថ្លៃរបស់ក្រុមហ៊ុននីមួយៗបាទប៉ុន្តែបច្ចុប្បន្នយើងមិនដែលយើងមិនដឹងថាគេមានមិនមានព្រោះយើងអត់ដឹង บ่อันนั้นการดักดักบันนี้ถ้าเชื่อบรอดก็ท่าได้ชี้ขมิ้นกาดักดังไฟได้ไอซ์ซะไอเสียบตะเคยกรมพลนั้นก็บูมโยบูมโยแต่มาดองอันนี้ขยมขึ้นทำเมียนอย่างบ้านปัจจัยก่อนแต่อย่างบ้านนั้นตามบ้านตามเวียดนามยังอัดดังไงตามการดังไฟหรือก็ยังไม่พอยังเศร้าสลายได้ทางกระทรวงสมัยก่อนอัดบ้านมาเชิญโจลวันนี้สัตย์ใจการได้กวาดเพลย์ไปโยลตลอดบอมโอนไปเชื่อบรอดไอบ้านโจลไอบ้านดังอัมพินเตที่ในการตัวละ บ้านก็โดยเฉลี่ยขณะปัจจัยเกษตรเลขณะปัจจัยเกษตรชื่อทางเปลี่ยนเลขณะปัจจัยเกษตรชื่อทางเปลี่ยนแต่ความท่าเนื้ออ่านวัดได้โบมจะสลายเนื้ออ่านวัดตามปัจจัยเกษตรอัดหายตาเมียนการตรวจผลิตตรำเตาจีประจำอัดแต่เลยเลขณะในการโบมหนึ่งอันนี้คือยังอัดเมียนนี่จังให้บ้าน
ធ្វើឲ្យជីវរដ្ឋគាត់មានការព្រួយបារម្ភថាការបូមនឹងវាអាចធ្វើឲ្យបាក់ច្រាំងបាក់ផ្ទះបាក់សំបានរបស់គាត់ដោយសារតែ គ្មានការបញ្ចុលហេតុផលត្រឹមត្រូវពីលក្ខណៈបច្ចេកទេសក្នុងបានត្រឹមត្រូវមួយទៀតផលប្រយោជន៍របស់រដ្ឋខ្ញុំដឹងថារដ្ឋក៏អាចទទួលមកចំណាយដែរពីការដេញថ្លៃពីការបង់ពន្ធប៉ុន្តែគ្រាន់តែចំណូលមកចំណាយទៀតបានទៅណាតើអាចចំណូលទាំងអស់នឹងវាបានទៅលើរដ្ឋទាំងអស់ឬមួយក៏វាអាចទៅនៅត្រឹមណាខ្លះអានេះដែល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 សារអីដែលសារតើការ ទទួលអនុញ្ញាតបាននឹងអត់មានការដេញថ្លៃយ៉ាងអត់មានណាដឹងទេថាតើចំណូលទៅរត់នឹងត្រឹមត្រូវដែរឬអត់អញ្ចឹងម្ដងឥឡូវនឹងមិនទាន់មាននឹងពីចំនួនពិតប្រាកដនៃការបង់ទេអត់ទាន់ដឹងហើយពេលខ្ញុំជឿថាក្រសួងសម័យគេដឹងប៉ុន្តែវិជាពលរដ្ឋនៅយើងអត់ដឹងបាទយើងអត់ដឹងថាតើការដេញនឹងវាតម្លាយយ៉ាងម៉េចហើយចូលរត់តាមរបៀបយ៉ាងម៉េចហើយ តើការដេញនឹងវាទៅរត់ទាំងអស់ឬក៏មួយវាធ្លាក់ធម្មតាទៀតប៉ុន្តែបើយើងមើលទៅជាបរិបទទាំងអស់ក៏លោកគិតថាផលប្រយោជន៍ភាគច្រើនគឺបានទៅលើតែក្រុមហ៊ុនទេបានទៅលើក្រុមហ៊ុនភាគច្រើនហើយចំណូលរត់ដូចបាទហើយមួយទៀតខ្ញុំឃើញប្រជាពលរដ្ឋល្អឧត្តមនៅពេលដែលគាត់បារម្ភគាត់មានការប្តឹងមានការអីវាពិបាកនៅក្នុងការ អ្នកដែលបច្ចេកទេសចោះទៅដើម្បីធ្វើអន្តរាគមន៍ពាក់ព័ន្ធនឹងហើយអ្នកខ្លះទៀតក៏លើកថាគាត់ដូចជាមិនទាន់មានសមត្ថភាពក្នុងការដោះស្រាយព្រមព្រៀងប៉ុន្តែពជាពួរឡៃឆ្លងយោបល់ច្រើនបាទអានឹងគឺយើងឃើញថាវាមានអញ្ចឹងមែនហើយអញ្ចឹងបានកន្លែងខ្លះជាបរិវត្តថាធ្វើចាំយូរកន្លែងខ្លះគាត់កំបិតផ្កែអីជីកទូកជីកអីទៅធ្វើបាតកម្មដេញតែម្ដងអានេះតែយើងឃើញការអនុវត្តជាក់ស្ដែងរបស់លោកមានប្រសាសន៍ថាជាទ
ແລະផ្ដល់អនុញ្ញាតបានអញ្ចឹងគឺត្រូវគិតដែរពីទទួលបានអនុញ្ញាតបានត្រូវបង់ពន្ធប្រមាណត្រូវមានអីហើយខ្សែជាងការបូមនឹងត្រូវមកពីឬក៏ប្រមាណត្រូវបង់ពន្ធចូលរដ្ឋឲ្យប្រមាណនឹងយើងមានប៉ុន្តែយើងអត់មានបារាយឲ្យបានត្រឹមត្រូវអញ្ចឹងបាននេះថាគាត់ប្រកាសមិនប្រកាសប៉ុន្តែអត់ឃើញជាសាធារណៈនេះបាទ អរគុណលោកអមសំអាតខ្ញុំមកលោកសេងសុខេវិញមានសំណួរលោកអ្នកស្ដាប់នឹងគឺថាការបូមខ្សាច់នឹងគឺជាជនជាតិវៀតណាមជាទូទៅក្នុងការសង្កេតឃើញប៉ុន្តែជនជាតិវៀតណាមបានសិទ្ធនឹងគឺដោយសារតែខ្មែរផ្ដល់អញ្ញាបានឲ្យតើលោកក្នុងនាមសង្គមស៊ីវិលមានបានសង្កេតឃើញចឹងទេ តែពេលតែអ្វីដែលខាងព្រីមីនីស្ដាប់គាត់បានសួរវាជារឿងត្រឹមត្រូវព្រោះថាការបូមខ្សាច់វាដែលយើងបានតាមដានមើលគឺមានតែក្រុមហ៊ុនបរទេសមានទាំងក្រុមហ៊ុនខ្មែរជាពិសេសបើក្រុមហ៊ុនខ្មែរយើងការបូមខ្សាច់លក្ខណៈទ្រង់ទ្រាយធំៗប្រឧបករណ៍ទំនួលអសមានទេភាគច្រើនគឺសុសឹងតែជាក្រុមហ៊ុនបរទេសជាពិសេសវៀតណាមតែម្ដងដែរគាត់បានទទួលអញ្ញាបានច្រើនសន្ទុះសន្ធោបរបស់ព្រីមីនីស្ដាប់ក្នុងក្រុមហ៊ុនបរទេសនានា
ហើយលោកវាយុតិចដែរបាទតេតងនឹងក្រុមហ៊ុនថាទទួលអនុញ្ញាតបានដូចលោកអង្គសម្បត្តិគាត់មានជំរាបជូនថាវាមានក៏ប៉ុន្តែថាវាដែលសំខាន់ជាងនោះទៀតនោះគឺយើងអត់ដែលឃើញរដ្ឋាភិបាលគាត់ធ្វើការវេតម្លៃ ឬក៏ក្រសួងសម័យឬក៏ក្រសួងនៃពាក្យពន្ធធ្វើការវេតម្លៃទៅលើថាផលប៉ះពាល់ទៅលើសង្គមនិងបរិស្ថានមានន័យថាពេលគាត់ផ្ដល់ឲ្យទៅគឺផ្ដល់អត់បានមានឯកសារមួយត្រឹមត្រូវឬក៏បង្ហាញជាសាធារណៈខ្ញុំដឹងថាមានឬមិនមានតែថាយ៉ាដែលឃើញឯកសារឬក៏ដែលឃើញការផ្សព្វផ្សាយរបស់ក្រសួងឬក៏របស់រដ្ឋាភិបាលទៅដល់សាធារណជនបានដឹងថាការបូមខ្សាច់នោះវា កំណត់ប្រណេះប្រណេះឬក៏វាធ្វើឲ្យប៉ះពាល់គឺគឺអត់ដែលឃើញផ្សាយហើយទៅយើងឃើញការបូមអញ្ចឹងបូមច្រំដើរច្រំនៃខ្លះជាផ្សេងនៅបួនមុខយើងនេះយើងមើលមិនមែនសឡងរូបទៅសັບគ្រឿងបាទបូមហើយបើក្នុងមួយថ្ងៃអញ្ចឹងរូបសັບគ្រឿងអញ្ចឹងមិនដឹងថាជំរឿនោះវាកំណត់ណាអញ្ចឹងកាលថាបូមបែបនោះដល់ដូចលោកអង្គសម្ដែងថាវាគ្មានការត្រួតពិនិត្យតាមបែបវិជ្ជាត្រឹមត្រូវអញ្ចឹងវាផលប៉ះពាល់ជាផ្សេងអារម្មណ
ហើយជាគេមិនមានការចេញផ្សាយប្រហែលជាមិនមានការដេញថ្លៃឬប្រកាសជាសាធារណៈគេប្រកាសដែរតែដឹងតែយើងមិនបានតាមដានឬក៏យ៉ាងម៉េចជាតាមមើលអ្វីដែលយើងតាមដានហ្នឹងគឺយើងព្យាយាមតាមរមិនទេថាពលវាគឺអត់ដែលមានយើងខ្ញុំដឹងថាទៅណាប៉ុន្តែតើទៅក្នុង ហើយចឹងថាការវិដំឡៃការដេញថ្លៃការអីវិនិយោគទៅក្នុងការផ្ដោតអាជ្ញាប័ណ្ណនោះគឺអត់ដែលឃើញពីចំនួនហ្នឹងទេជាពិសេសចំនួនក្រុមហ៊ុននៃការបងខ្សាច់គឺយើងមិនដឹងថាតើនៅក្នុងប្រទេសកម្ពុជាមានក្រុមហ៊ុនប្រមាណដែលធ្វើកំពុងតែធ្វើអាជីវកម្មទៅលើការបងខ្សាច់គឺប៉ុនមកគឺយើងមិនបានដឹងទាំងអស់បាទអរគុណខ្ញុំងារមកលោកអំសំអាតវិញលោកអំសំអាតតើមូលហេតុអីបានជារដ្ឋាភិបាលឬក៏ក្រសួងសម័យមិនព្រមចេញសេចក្តីប
Khiêm kết tha bờ sân chỉ dương cho cho từ lơ cô ca tầm là phía cho từ cô ca này chấm nâu rốt đôi chỉ không biết là với thờ ăn vắng ấy vì của tầm bây tầm là phía về đại khát thật tầm biên bậc cả đánh thoại chỉ xa thiên nạ chẳng ai ở bản đăng vì cầm khôn là thời tình thời đánh thoại nâng hay phật thời từ tu là nhà ban hay miền phẩm an cầm khôn nà khla hay nơi lại nà nâng tam và phố bò là miền về thời tại chỉ xa thiên nạ tầm bây giờ bị chưa vừa rốt được bản đăng bản lử hay phải lo máu chứ khơi chẳng cứ ngắt ngắt miền cầm khôn chảnh ngắt ngắt miền cầm hôn chân nên hai đại dừng kết thả tá vì miền ấy nơi bị gọi nòng nơi ạ cầm bằng rừng nữa nè kết thả bơ sân chỉ đâm bay chầm đầu rót đâm bay ở miền đầm lá phía ở miền ấy trời lẹ bằng ấy to là vì miền phía ấy mình pro cả đây là vì cáo ấy bán chỉ miền cả bật bằng chỉ phải xét là về là miền ở nhà ban miền ấy chẳng hay bơ sân chỉ bây giờ vừa rót gọt tới gọt xu từ cầm hôn gọt thả ấy gọt đằng thế gọt bùm từ tam rót đại bàn bắt đầu ở quán đấy còn nhà nhà bàn trầm trơi hơi bị chọn đắng ở từ xu rồi thay ba ở từ xu của xu phun thiên tất đắng nhà mặt đắng ấy buộc xem từ tua cô ca mà hay hay dưỡng tư đôi lúc sắp hay tham bớt sân chỉ dưỡng xoay rồi ai cửa xa nâng của bàn thì chơi đẹp tôn nâng phải nhà ai cửa xa là bọc lòng hôn mùi mùi để bàn từ tua lớn á và chẳng hay bàn dưỡng khơi thả lấy tăng tì phải nhà lấy đấy cứ nâng chập đào mà dưỡng khơi thả có bệnh nên vì chỉ cầm rù mùi là miền cao trụt bình đất cả bồn chanh anh chẳng dương dừng khâm tha cả xuống thôn thiên tật nên nơi lộp đừng trụt bình đất rò cầm hôn đừng dương không khát cầm hôn na để thư khóc vì lẽ khăn vì khóc với trái gật tế ai nâng đọa nhà bằng bình bàn ta và hãy xem trong chuộp mùi thiệt đá đời đục tập hình lực cả lộp nì rọt xua tha do dương khơi thả nẹ bồn nâng phía chân bình đá phía chân cứ chuyện chuyện bỏ tê là nói chuột dương là sai đã xa bộ kế nó kiếm viên là phải chạy cái tê cái miếng đẹp cái này trầm trời chỉ cá cầm hôn nó chỉ không ai dương đánh bán đấy bàn tay còn rô đẹp phải chạy cái tê chẳng do mọc bồn từ từng xong phải đấy từng mà nuốt từng ai màu sai chẳng từ chẳng cứ không ai dương như khơi phiện tê nhất là thời ca nữ là tam cầm hôn thì chẳng được cái và chẳng dương khơi chẳng và hay mùi tiết cái ai cầm hôn nó thì ai mai ca và to là việc tham mai ca và to nó ai từ đó cầm hôn bỏ thế ai cầm hôn xin xin tiết ai chúng ta to cho bạn này được không? Bạn ở quân lục âm sấm át sấm nu rồi bỏ lục âm sấm át sấm nu rồi bỏ luôn là đập đánh xu là ta cá bôm miên chùm râu bằng man tổng hôn bằng man nâng kỳ rồi bỏ lục chọn đặt na tam Facebook hay nâng lục xăm xăm phos nâng cơ thà lục bàn chay bài dịch tổng tổng hôn lục âm sấm át chay muốn nâng tổng hôn bài hàng chi mà phải trả mai để chuẩn bị để xì còn ở trong nghĩa mà lục xây được hay bính lục xây được hay ta bờ tam bị nứt đường cá bôm sạch nằm về bãi chập bón nưng giờ sự kiện khởi nhất cứ thà phía ra nằm một vàng nưng đồng đỏ bôm kia kia nằm vàng nưng hay nó buồn một nưng ai miền sầm nu bờ lục còn thia chùa luôn chập bón tha mình du mình chắp cho bờ sân bôm chẳng ai đừng có lắp vàng có lắp ấy nưng lục còn thia ta Facebook chập bón bờ lục còn đây chấm nói đứng, ta tái chấm bắp cái anh nhà đi,
boom no mật ong bắt đầu viên luôn xây được cái và tạm biệt được bờ dương kịch từ lời phải chấp miền này thà cứ thà ai bom bán còn thế đôi dương chúng tôi chuyển đó mới thế sầm khánh viết tờ thôi tờ tam chỉ gì thôi tờ tam ca tờ một lần chẳng rồi miền này thà nơi tam bản thân chỉ nơi tam đoàn từ lê dẹp xe nơi tam bản núi về thị trấn và sân chơi mình bốn viên tập luyện vật chế hay chẳng riêng có viên ham phật tham ở đó tham bị bao thời ca phật đó là nhà ban tội cầm hồn khôn ca bồm đa chẳng mà đây tha ti tăng lúc khi ta ai bộ ban cầm tay đôi như tha trao thật nó khôn ca cực cầm một tâm rồi trao miền ca tội tâm rồi rồi có cầm nót tâm đó đàn anh bốn khôn cầm một màn tu hôm phật nà chẳng bản thân chơi mơ phật bật sập ngay bồm đó miền ca tâm tâm trao cho bồm bồm tam vậy đặc hàng cầm hồn cực bồm nó cứ hai chế viên đồng phật bạc bồ viên đồng miền phật bạc bồ căn để thôn thôn cho nó tiết bản thân chế rồi tha bị ban mình prom chặt thiên ca chế bản tôn hoàng ca tục cắt rồi có trục địa lao với lời scam phía bồ sai bạc cầm hồn những mới khởi chế បាទមុនខ្ញុំភ្ជាប់សំណួរលោកកាងជួយពិភាក្សាខ្ញុំចង់ងាកមកលោកអំសម្អាតមិនតិចសិនលោកអំសម្អាតពិនិត្យមើលក្នុងពេលកន្លងទៅតើមានផលប៉ះពាល់ដែរឬទេចំពោះការបូមខ្សាច់ហ្នឹងហើយលោកសង្កេតឃើញថាតើផលប៉ះពាល់នឹងមានអីធ្ងន់ជាងគេខ្ញុំគិតថាមានផលប៉ះពាល់ហ្នឹងណាហើយយើងនិយាយទៅវិញទៅតាមលក្ខណៈចក្រទេសយើងឃើញថាយើងមិនបាច់ទៅមើលឡាប់បូមក្នុងទឹកទេ dương mơ được cặp bệnh để chị chạy sợi để xuống tôm để cầm miên này bỏ anh ấy cứ là lơ cô phỏng hay to là khơi chẳng hay bàn chập đào viêm thiên cả chắc tụi mò mặc lòng tật để mưa khơi nhở ta đẹp nát để là tơ biển mít ông bị liệt nạm chạy cái tiền này cả bùm chẳng mến ắt bắt quan thì được xem vậy chẳng thả lấy cái cầm nát của má thì chẳng cho bơ sân chị ắt miên cả tụi biển mít hay đặt một kia chẳng xưa tập bạn bạn bờ mà đong xem một hơi nhảm mai thì nâng tới hai kia chưa thập bạn tới thập bát chẳng ban đây tha bởi vì mình ban mưa từ tam rèn nạp chạy cái thế việt phu ai phá là cả bạn trắng việt phá phò từ đó cả bạn đấy những tiền sắm bài bảo chi vượt anh nắng mùi hay pí vì ai phá phò đó chi việt chấm rót nông nông không tật nông tiệt à tạp lời tật máu vì ở xuôi việt phu ai phá phò từ đó mình cha từ đó là im xem xem tiệt để ruột nông không đăng tiệt chẳng là phá phò vì bôi dương mưa ở khơi việt nông không tật chẳng bực khmien ca trôi biển đất ở bàn trăm trời thì khiêm kịch tì mùi hai tì pi tì món sầm đằng hàm miên ca lụi bồn bền dục ca cầm nát ca bốn cứ mau của mùi rất mau của mùi như vậy phần tá chuẩn cá cầm hôn khác cứ bồn bền dục thà tá bền dục nâng miên điện an từ trôi biển đất thạch bồn nâng lại nè ở phần bậc cao cho bậc đạn đã kiện rằng theo viêm đất bạc mà anh ấy hay đài chụp hoa pha pha cái lò mao để dùng sinh kế thời បាទតាមលោកដឹងថាមានកំណត់ក្នុងច្បាប់ទេថាសម្ភមនៃការបូមនឹងយ៉ាងម៉េចឲ្យវាច្បាស់ជាងនេះមានទេបាទតាមពិតទៅខ្ញុំជឿថាលក្ខណៈចៃកទេសទីគឺមានដើម្បីស្ដារទលេណាបាទប៉ុន្តែគេត្រូវថាឥឡូវនៅចំកដាលគេត្រូវបូមប្រមាណខិតមកគៀនតិចត្រូវបូមប្រមាណព្រោះអានេះគេថាមានជើងទេរបស់វាមិនមែនចេះថាបូមឲ្យវិលយកទាំងអស់ទេវាថាមានលក្ខណៈកំណត់អំពីជើងទេដើម្បីជៀសវាងការបាក់ បាទអញ្ចឹងវាអាចបច្ចេកទេសគេគេថាចម្រើកដាល់ប្រមាណម៉ែត្រឬអូថាប្រាំបីម៉ែត្រឬក៏ដប់ម៉ែត្រចាស់ហើយបន្ទាប់មកប្រមាណម៉ែត្រត្រូវចម្រើប្រមាណហើយបន្ទាប់មកត្រូវចម្រើប្រមាណដើម្បីកុំឲ្យវាមានជើងទេដើម្បីកុំឲ្យវាបាក់បាទប៉ុន្តែឥឡូវការត្រួតពិនិត្យលក្ខណៈបច្ចេកទេសនេះដែលយើងចង់បានថាឲ្យធ្វើជាប្រចាំឲ្យពិនិត្យជាប្រចាំដើម្បីជៀសវាងនៃហានិរាយឬក៏ផលប៉ះពាល់សម្រាប់ប្រជាពលរដ្ឋនិង
bạn ở quân lục an xong chưa anh bạn bạn chỉ phải thăm xong gồm mình đặc biệt chỉ có rút bơm chân rút mùi chỉ đặt xong bỏ xong rút ở quân bạn bà xong được xuống bà kiếm những cái gì chung hóa phê chứ mong à xong bà tiên lấy cao xong bà buôn chăm ọ đây là lâu mà xong bà ạ bông sáng cái xong tiên là thế ấy mơ tớ còn này do chung mai thảo rô xì đấy và đấy tạp mưa nó mến nó bọn tiên mà trong bóng plan nơi răng chả nào xung quân cao rô nơi bọn tiên của rộng nhưng chọn hay nhìn trong xưa mà dàng chứ chứ hãy thấy rất là bị mạng á hãy thì rấy bằng chuyên dân ngon ra chứ
ហើយយើងជួយណែលោកលោកកាងជួយណែប៉ុន្តែມັນមានការឆ្លៃតបព្រោះមិនដល់ពេលនេះសំបីការឆ្លៃតបតាមទូរស័ព្ទក៏ពុំមានបាទបាទដូច្នេះបានខ្ញុំឆ្លើយចឹងមិនចឹងមិនមានការតាមិថាការលៀមអីមួយអាសម្បាំងអីមួយវាហ្នឹងមកមិនថាចាំចឹងទៅចឹងហើយមកចង់ខ្លួនចឹងនិយាយរឿងច្បាប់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  ຈົ່ງມັນຍັງອາດທີ່ພອດແດງດອຊູ້ຈະບາດລົດໂຕຖ້າເຄືອງມັນລໍເລືອກກໍອີ່ກໍຈັນຢາກໃຫ້ຍັງໃຫ້ຕ່າງບອກໃຫ້ທາງຈັ່ງຊິຍັງເລີຍລໍເລີຍເລີຍອັນນັ້ນຈັ່ງລະຖະບານກູ້ເຕີຈື່ຫມໍໃດບຸກຄົນອັນນັ້ນລູກຈື່ຈັ່ງນາໃຫ້ກໍຈະເລືອກຊິສັດນັ້ນຈອມລວງຈອມລວງກາໃຫ້ລວງແມ່ນຫນູເຕີຈິດຈັ່ງລະຍັງລະລວງລວງເຕີໂຕໄຊຍີໃດອັນນັ້ນຄືຕ້ອງ บ่งสัตว์จังเนี่ยเดี๋ยวบ้านพ่อบ้านมาโยตะลุกจะทําการเชียร์ท่านไม่ก็ไปเชียร์บ่รอดเนี่ยรอดตะกาแปะไข่มันลายซอกการไปลําเลยเงินนานะได้บ่งสัตว์บ่งไอ้โยตะลุกซอกแล้วก็แปะไข่ให้คุ้มคู่แล้วบ่งสัตว์ลุกดอกใดเด้นี่ก็ก็มีคนเคยนามเอานาซอกเคยจะโกงขมายนั้นดาวชมเชียร์เกะน้อมเสียดอกครองโดงว่าก็บ่ไปเนี่ยดอกกรเนี่ยแปะ 3 ส่วนเรียนซอกนั้นยังกูคมักเกลือนะให้ก่อนจะมึงเมาไม่ก็มันเจ็งมุกเมาดอกใหญ่ตามอันนั้นกาพิชิตซาลุงจังเจ้าดำใบรอพอลจำเนินหรือพอขาดจังจังกูจะเศร้าสลายได้รอทำบ้าก็คงยังเชี่ยงง่ายขอบังคับให้เจ้ามาเมาคงคงมาทำมันเจ๊ะเจ๊ะเอาใจเนี่ยเจ๊ะช่วยเจ้าตัวนี่ที่ฝันคราจะมาเมินเนี่ยได้ก็บุกเลยไหมมันนี่จะยกจังไปเที่ยวศึกษาเลย บางทีอยู่มันจะใช้สองติ้งมุ้งไปไงยิ่งคนละการยิ่งเชียดขมายนะขมายเสร็จเจ็ดสลันเชียมบอกคนไอ้บ่าลูกได้บอกคนไอ้ให้ไปที่บอสครอจังหวะรถไทยเจ้าเป็นที่บอสกระสุนมันจะจนขมายกะจะกำไอ้น่าจะกะสิกรแปดสิบสามสิบร้อยนะรถได้เธอไอ้กองบังเพื่อ ถ้าแล้วได้บ่งสั่นจังยังสู้เวียคมันถ้าจบประสนนาได้บ่งเตาะเวียบักเสียได้เคลียร์ในจบจบตะเลียงตาไปซองเด้บ่บ่เสียเฮ็ดตังไปเจรุมตะกาเวียมันบักเนาะดอกบ่งสั่นเตาะเวียยังถ้าจังไงปะแน่ปะแน่ก็มันบักดอกบ่งเด้ไปใส่ซองบักเสียเลยน้องตัวตัวลบประเภทนาคเด้ซองรอดมันเจอซองเรื่องมันเจอซองอ๋อฮั่นลูกนะ อ๋อขอบคุณคุณลูกกลางบ้านจูรวมให้ลูกสำนัวขย่มจูนในตีนี่ตอนลูกสกเฮลูกสกเฮงถ้าตาวิบานพอจุดนั้นอย่าไปคลาดจุดสมบัติแคบลังวิ่งสำนัวดอนรัฐไอ้ขนมปีปัจจุบันแบบเรียบเทียบมุดมันต้องบ่งสายพองเตะจิการลุยลังประคายลังขั้วมาแล้วบ่งสายพองมันเบียนประคายประคายได้ประแตกเตียบในตีมวยลูกเรียบเทียมจังบ้านพอจุดนั้นไอ้คลาดดอนรัฐการบ่งสายสำนัวที่ปี บัตรสัญจรเมียนเสียหายในจุดหนึ่งบัตรถ้าตาเราดึกกลมหุ่นเนี่ยเจนตัวการก่อเตาไปเรื่องหนึ่งไอ้สำนวนนั้นชอบหนึ่งประเด็นมาตาม Facebook ได้คือชมุกมาแฮมบอนมาแฮมบอนคือสู่สำนวนโดยหนึ่งได้แต่ดีอย่างตัวหนึ่งเอาไว้แต่ตาลุยแต่บานมอแต่ตาโยตัวเธอไอ ตามการลูกปีนึกกลองเต้าบ้านเคยลุยได้จำนวนบ้านปีกสายตะกอสร้างไอ้คลาดรอบหนึ่งบาทสะสมชีลูกสายจำนวนหนึ่งบาทคุณจิรานะจำพวกสำนวนโลกกลางพร้อมเตียงสำนวนเป็นตามเฟซบุ๊กบาทเตี้ยต้องท่าสำนวนได้บ้านมุกปีกาบ่งสัญญาตัวเอ้บ่าวไว้ได้ยังตามดานเลยจำนวนทวิกาจีระบอระทวิบาลยืมเหมือนบ้านเคยจำนวนและบ้านมุกปีกาบ่งสัญญาบังหายยุทธาเทระนาตีไปจนยังบ้านเดินคลาดคลาดแต่จำนวนบ้านมุกปีสามเตี้ยได้เศรษฐกิจ บ้านมอปีกาวินโยกประสานโกเตอร์ออยกรมหุ่นบ้านมอปีวิสัยไรดีกว่าวิสัยเอเซนเซนแต่พนักคนแท้แต่ต้องบ่มสัดยังเหมือนบ้านเดิมปุ่นวิจารณ์ตาขนมใหม่ชนะใหม่ชนะรถทาปิบาลตัวตัวบ้านทวิกาปิกาปอลอันยัดบ้านเตอร์คุณบุกเตอร์บ้านมันคือยังเหมือนบ้านเดิมให้มือเตี้ยเตี้ยตรงตัวหนึ่งให้บ้านรถทาปิบาลกดมินโมจังยังเดิมออกไหนท่าไปให้เกิดกดหนึ่งเฮียนเฟอร์ปนแต่มันเฮียนตัวขอดเตอร์ตัวตัวบอกกลุ่น ให้มวยวิทยาเวทได้ยังบันเมื่อเคยพิจารณาทวิกาได้บันมวยวิกาบ่งสายยังท่าโจรวดได้โดยอัศมันเมืองว่าท่าโจรได้ปัตย์ปัมมาอยู่ดังไงปัตย์เวทยังเมื่อเคยไปยุติจุดผ่อนยังไม่บันยังท่าไม่บันยังเห็นท่าจะไปตัวยังตามตามทวิกาเพราะเราอย่าบันสัตว์ตะเมียนกาเดียดเดียมปวดมันเป็นใจยุทธาเทระนะไม่มีอะไรน่าดัง
ແລະការតាមដានការអីចឹងយើងដឹងថាយើងដឹងខ្ញុំជឿថារដ្ឋាភិបាលគាត់មិនដឹងជាពិសេសក្រសួងសម័យមិនដឹងថាប្រកាសថាមិនគាត់មិនដឹងថាក្រុមមនុស្សបូមវាខុសជាទេឬក៏ក្រុមមនុស្សបូមមិនត្រឹមត្រូវទេគាត់ដឹងក៏ប៉ុន្តែគាត់ថាប្រហែលជាអាចថាវាមានអីមិនស្រួលវាក្រោយខ្នងបាទដែលយើងគិតថាមិនយល់ថាអាចថាវាជាការគប់គិតមួយក្នុងផ្លូវមិនសុចរិត អាចថាជាលុយទឹកតែទឹកអីយើងមិនដឹងទេហើយអាចមានអញ្ចឹងបាទនេះតែលោកចង់បាននេថាដោយសារអំពើពុករលួយហ្នឹងគេថាវាតោះតែមានអំពើពុករលួយបើសិនជាអត់មានពុករលួយផាច់គាត់ត្រូវហ៊ានបង្ហាញតម្លាភាពបង្ហាញទិន្នន័យជាក់ស្ដែងឬក៏ប្រកាសអំពីប្រតិបត្តិដល់លុយសាធារណៈហើយជាពិសេសចំណុចដែលបានមកពីការបុកដែរគឺគាត់ត្រូវតែបង្ហាញតែយើងអត់ដឹងថាចំណុចនេះបានប៉ុណ្ណាប្រើប្រាស់ទៅអីគឺយកបានដឹងបាទលោកអង្គសមាធិមានអ្វីចង់ចូល
ពេលដែលបូមអីចឹងទៅគាត់បារម្ភដែលមានបាក់គាត់ទូរស័ព្ទទៅអាជ្ញាធរមូលដ្ឋានអីស្រឆ្លើយដាក់គ្នាថាអត់ហ៊ានទេអត់ហ៊ានទេអានឹងថ្នាក់លើគោលការណ៍ថ្នាក់លើគោលការណ៍ថ្នាក់លើអានេះហើយដែលមានភាពអីដែលនៅពីក្រោយខ្នងបានអាជ្ញាធរមូលដ្ឋានបើសិនជាឃើញចឹងគាត់មានសិនពីព្រោះអាចប៉ះពាល់ដល់វិបរដ្ឋដែលគាត់កំពុងរស់នៅក្នុងមូលដ្ឋានរបស់គាត់បានតែនេះហើយទៅខាងលើរហូតហើយមួយទៀតចំណូលហ្នឹងចឹងបានថ
mình xong cố đời xa ấy vì ở tập đá phía đời xa là dường dây khi nào thả ở miền cả đã ở đành thay đành ấy rồi ở xa hay tam bất là chẳng cái thời đã khẩm rôn bắt cái thiết tháp bồn nâng nè về thời chùm rơi vào man ấy vào man đã bắt chia xa thiên nặng nơi tam nâng ông chưa brought bàn khơi nữa bàn vô ta ố à nâng cái bồn thời bây giờ cái tết được khâu giờ cái tết là chờ tập bầu ngặt ngặt chờ tập bồn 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 hay chưa brought cái thay ấy bộ bồn nị mà chăn nam hay tập bồn nó mới đấy coi chăn nam nào còn nơi tận nắng ấy để còn thấy anh nói cái ta đang trời bây giờ cái tết mình trớ khơi bồn tận nắng là hốt hay sờ lòng môi môi sờ rọp quan mà kìm chẳng anh ấy đã vừa ao dừng kịch thả เออปัจจุบันมีการปรามแมนให้มวยเจ็บชมฉลอยตอบตนึงทากะบะตึในนาวตตุขะตรึบ่าอันนี้យើងត្រូវពិនិត្យប៉ុន្តែកុំឆ្លើយថាដល់ពេលអត់បានត្រួតពិនិត្យអីបានត្រឹមត្រូវក៏ទៅគ្រូសំជាតិគ្រូសំជាតិណាគ្រូសំជាតិហ្នឹងវិញពីការទូខត្រូវគ្រូសំជាតិប៉ុន្តែក៏ពិតត្រូវមានគណៈកម្មការវិនិច្ឆ័យឲ្យបានច្បាស់លាស់ថាអាបាក់ហ្នឹងមកពីគ្រូសំជាតិឬក៏មកពីកាបូបើសិនជាកាបូប រដ្ឋជាអ្នកទទួលខុសត្រូវប៉ុន្តែរដ្ឋអាចចាប់បង្ខំឲ្យក្រុមហ៊ុនទទួលខុសត្រូវពន្តែឡើយតែកន្លែងណាដែលមានការបាក់ថាអាហ្នឹងគ្រូសំជាតិគ្រូសំជាតិណាអាគ្រូសំជាតិមួយតើជាវប្បធម៌មួយកិច្ចការទទួលខុសត្រូវដោយគ្មានការវាតម្លៃគ្មានការសើបអង្កេតរអឲ្យបានច្បាស់លាស់តាមលក្ខណៈបច្ចេកទេសហ្នឹងបាទមុនខ្ញុំភ្ជាប់សំណួរទៅលោកវុធីនៅខេត្តកណ្ដាលខ្ញុំងាកមកលោកសេងសុខេងវិញបន្តិចលោកសេងសុខេងតើលោក មានជំនឿទេតើលោកអាចជឿថាក្នុងពេលកន្លងទៅដែលមានផ្ទះបាក់មានប្រជាប្រដ្ឋស្លាប់មានដូចដល់ថ្ងៃនៅព្រៃតែតែនម្ដងក្នុងពេលកន្លងទៅថ្មីថ្មីហ្នឹងមានស្លាប់ហើយម្ដងឥឡូវហ្នឹងឃើញថាគ្រួសារហ្នឹងគឺបានចាក់ចេញពីកន្លែងហ្នឹងហើយប៉ុន្តែនៅពេលដែលយើងពិនិត្យទៅឃើញផ្ទះហ្នឹងដោយសារតែសង់ចិត្តនិងមាត់ច្រាំងពេកគឺក៏មិនដឹងហើយមានផ្ទះខ្លះហ្នឹងអាចស្រុត อันนั้นโดยสารแต่ใดนึงเราจะบังจังหรือก็โดยสารแต่ปัญหาบ่มไกลที่ยังไม่ตามลูกปีนิดตามยมปีนิดเมื่อการในเจ็ดแสดงยมเสกการในเราปริตเตนแบบทำไมทำไมได้ยมก็ท่าแค่ภาษาแบบท่าแค่ภาษาแค่ภาษาตึกโลกครั้งวิอาท่าวิปุ่นนึงครุฑธรรมจีดก็ตอนนี้เราดาวตังให้ใบสัญญายืนเมื่อปีการรบกวน ក៏នៅរອບឆ្នាំហើយរອບឆ្នាំហើយប្រហែលដល់ឆ្នាំ2ហើយរອບឆ្នាំមកហើយតើកូនតើចៅនោះដែលគាត់រស់នៅហើយកន្លែងនោះដែរក៏យើងក៏ដឹងថាសិតតែមានតំបន់មួយដល់ពុពេញទៅដល់មានក្រុមបងសាច់ច្រើនបាទហើយប៉ះរដូវប្រាំងទៀតអញ្ចឹងបើសិនជាការបើសិនជាយើងវិភាកមើលតាមនេះអញ្ចឹងគឺថាវាអាចពាក់ព័ន្ធទៅនឹងការបងសាច់
rồi thả bờ sân giờ nó sọc sọc bãi chúng ta khe răng viêm ai tới rồi thả khe sa tức hồ chân cũng đang tức răng vì ai vậy thả vì ai hồ nô mà một răng bạn ấy vậy vậy đây một răng bạn bạn còn thế đầu răng hay mình thả mình cũng muốn bông sai người tụng bàn luôn chân khe chân chân mỏ hay bạn cứ thả vì ai mình cà bịa buồn tận đừng cạn này bông sai chẳng vậy đã sầm khán rất tha bị ba cái xe cửa xuống cô ta thôi ca sớm kể lại ban hoa ta ta bị quật bịa phun là ca bùng sạch đại bị ọt hay bởi vì vì đầu ca bị ở vậy để ca lâu chết sẽ nhung và à con kiếm sống chọc lâu có vật thì nó khai cái đào chỉ biết số lâu vật thì ba hiểu số vật và lâu vật thì miền ở vậy sống chơi bạn ta kiếm chào bà đom lấy định mong tụi tập tê chơi thà mấy bạn mình ตาทางรับทางบ้านเนี่ยเกิดขึ้นได้ในบ้านของเราอยู่ที่วัดพอปัสสาวะเป็นที่น่าดูไม่รู้ยังไงเดินไปเนี่ยเกิดมาเลยมาคือเกิดเป็นอีกคนนะจ๊ะแต่ตอนนี้ยังเชื่อชื่ออะไรเนี่ยเนี่ยในตัวเอ๋ยเนี่ยมันไม่เกิดบ้านเกิดไม่ได้พอปัสสาวะเลยมุ่งไปอย่างเราที่ตลอดแต่เสียความเลย แล้วก็มาหมดเลยไอ้ที่มันสองมือที่ทำไมเจ้าคนชายนะเจ้าเจ้าตอนนั้นเราต้องเล็กน้อยเลยนะยังใส่บาดแล้วบาดไอ้ยังเจ้าบอกยังเราบัวเราทานนี่ไอ้จังเราบัวบ้องเรียกจังเทียนหมดนี่ก็มาเยอะมองตะตุ้งเจ้าหนุ่มตาบอกว่าไอ้ที่อะไรอ่ะ อากุนบานึงอันนึงเรื่องเซย์เนี่ยลูกนะอากุนนะลูกในซาปีเรียยังไคลพองสมอากุนลูกบุตรีบาดอภัยในลูกสนุนโปยืนหนึ่งอภินันต์ต่างด่างต่างอ่อนเนี้ยอากุนเชื่อเงี่ยมาลูกอมสมอาดวิ่งในซาปีเรียยังก็ไคลได้ลูกอมสมอาดถ้าตาเธออย่างไม่ดำใบเทียนเนี้ยท่าเตะไปเจี๊ยบรอดเนื้อรอบหมดตะลีต่างอ่อนนึงอาจมีสเตอร์เพียบให้เนี่ยเธอจีบกรรมเรื่องไซน์นึงก็อาจเธอบานตาคือกู้อันวัดโดยวิธียังไม่บานเชื่อมกระทาติมุ้ยเธอจะบังฮาอ
นี่ให้บูมตามนั่งได้ก่อนแต่สุธาไปบ่ไฮเมาส์สุมีนาแต่มือตรุษเป็นนักใจเตะอาจจะจังเธอแต่เมียนการตรุษเป็นนักใจเตะเจ็บประจำนะให้เบอร์สันจีดาวไปเลยกรุบเลยขณะใจเตะให้เธอโดติดต่างเมียนธาแต่ดังกันนั่งทั้งบูมทักใส่ปงแต่โฮเมาส์เตะอาเตะจังเธอแต่เป็นนักมือหลายบานอาชบาโลให้เบอร์มันจังเตะชมกฐาเชื่อประวัติในตะบารามให้ปัญหาครูมหันตรายในตะเมียนให้เอาไว้ในชิกาเกิดตัวเขาเต้าบานแต่มาครูสมชีตตะปนังบ่าอันนั้นคือโดยจิตมีการตัวเขาเต้าสอดแต่มาลองบ่าจังรัฐบาลกูแต่เป็นนักมือทะเลปัญหาหนึ่งพ้องให้ยังเคยไงถ้ากล่าวอันปีปัญหาใดทีปัญหาในการบ่งสัตว์นี่ก็เชียร์กับดาวมวยอย่างดาวได้สมัยเชียร์ประวัติแต่รัฐบาลลูกเติร์ดแต่กึศกู้พิจารณาหลังวินพองได้ปีผัวแต่ยังเคยไงกันเลยเมื่อจะวินลงปัญหายังตีนติดจำนวนประมาณเจริญการรัฐบาลในการประชาชนลองมาในพองได้ฉันกูแต่เป็นนักหลังวินได้นะปีผัวนี่ก็เชียร์ปัญหาดาวให้กระดาวจวนกระดาวเสียพองได้บ้างบ้างอากุลในเงี้ยมาลูกเซนต์โอเคมวยในที่จองเราสำหรับลูกทัตตาตามพินิจเมื่อสายนึงกล่าวแต่ปีกดกงน้องหนุ่มบอลน้องฟลอกนั่งตาเกินหนึ่งโยต่อผมเป็นดับเบิลกาขนาดล้านบาทติดต่อหนึ่งสายวิมเมนผมเป็นดับเบิลกาแต่น้องฟลอกที่คือก็นมใจติดกราจราได้ไม่ในทางขนมมังไงใจเตอร์รบซับสลองตามประเภทสายตามประเภทสายวิมเมนประเภทเล็กมวยเล็กปีสำหรับเธอสำนองครับตัวที่วิมเมนประเภทบอกเกย์ให้ทางกรมบอลเตะที่ก็ตำรวจการที่ที่ก็มองใจปีสลบขมายังไงดังให้ทางสายสลบขมายังคือสายมวยได้สมบูรณ์ในขนมดาวเตะในตะดองตะลีเมกองตีได้สมบูรณ์ยังเกย์ตีได้ยึดบันดังให้
ជាទូទៅដូចនេះថាតួនាទីសំខាន់តួនាទីសំខាន់ដែលត្រូវការពារទៅលើសន្តិសុខទាំងអស់នោះគឺក៏ត្រួតពិនិត្យគឺខាងក្រសួងខាងរដ្ឋដើម្បីរត់មានតួនាទីការពារឬក៏រក្សាតុល្យភាពនៃធនធានយុទ្ធសាស្ត្រធនធានក្នុងតំបន់ទន្លេឬក៏ដែនទឹកឯនោះបាទអរគុណដែលសារនីតិរបស់យើងតទីបញ្ចប់ខ្ញុំបាទសូមអរគុណវាគ្មិនទាំងពីរដែលបានចំណាយពេលវេលាចូលរួមវិភាគនៅក្នុងវិស័យនេះហើយក៏សូមអធិស្ឋានអំពីលោកអ្នកស្ដាប់ដែលជាយានតាមទូរស
ហើយនៅក៏មកជាស្រ័យចំពោះលោកអ្នកស្ដាប់ដែលផ្ញើសំណួរតាម Facebook ដែលយើងបានលើកហើយសម្រាប់ពេលនេះនីតិវិធីការស្ដាប់វិទ្យុអេស៊ីសេរីដែលមាន